ក្របីក្របីក្របី ធ្លាប់ស្គាល់ក្របីទេពៅ មើលវាកំពុងស៊ីស្មៅ មើលយូរយូរទៅសែនរីកញរី បងប្អូន អាហ្នឹងគេហៅក្របី បងប្អូនខ្លះស្គាល់ក្របីទេ OK ហ្នឹង តែបងប្អូនខ្លះគាត់ស្គាល់ សូមមើលមុខនេះអត់ស្គាល់ក្របីទេមើល ហើយសូមមើលមុខនេះស្គាល់ក្របីទៀតមើល បងប្អូន នេះក្របី បាទ បងប្អូនអាចទៅឃើញសសព្រុសពេញវាលស្រែហ្នឹង បាទ នេះមួយណាមួយហ្នឹងគឺគោផងក្របីផងកុកផងហ្នឹងណា ហ្នឹងហើយ អានេះគឺជាទិដ្ឋភាព បាទ ក្របីធម្មជាតិ គោធម្មជាតិ នៅស្រុកស្រែចំការយើង ខាងភូមិលងព្រិញ ឃុំបលាយ ស្រុកស្ទោង ខេត្តកំពង់ធំ បងប្អូនណា ហ្នឹងហើយ នេះវងក្របីជាងច្រើនអញ្ចឹងណា បាទ អានេះគឺខាងក្រៃជានេះ បាទ ក្នុងស្រុកឃុំបលាយដែរហ្នឹង ពេលច្រើនគេចិញ្ចឹមក្របី ដល់ពេលខាងខ្ញុំមានភូមិលងព្រិញ ឃុំបលាយណោះ គឺពេលច្រើនគេចិញ្ចឹមគោអញ្ចឹង បងប្អូនណា បាទ។